ព្រះយេស៊ូវថាស្លាប់ហើយនឹងរស់ឡើងវិញខ្ញុំមើលហើយខ្ញុំហែកចោលខ្ញុំគិតថាអ្នកណាមួយស្លាប់ហើយរស់ឡើងវិញតែស្លាប់តែងាប់ងាប់ហើយខ្ញុំហែកសភើងចោលខ្ញុំអត់ខ្វល់អំពីដំណឹងល្អមិត្តសួរបងប្អូនទាំងអស់នឹងជីវិតរបស់ខ្ញុំចង់ធ្វើទីបន្ទាល់អ្វីពីជីវិតចាស់និងជីវិតថ្មីដែលជាមួយព្រះអង្គអរគុណអញ្ចឹងខ្ញុំចង់ធ្វើទីបន្ទាល់ជីវិតចាស់របស់ខ្ញុំជីវិតចាស់កាលខ្ញុំកើតមកគឺខ្ញុំជាមនុស្សម្នាក់ដែលក្មេងជាគ្រួសារមួយដែលឪពុកមានប្រពន្ធចុងគឺរស់នៅដោយពិបាកធម្មតាបងប្អូនដឹងហើយធម្មតាគ្រួសារដែលឪពុកមានប្រពន្ធចុងហើយនឹងជើងកូនរស់នៅមិនសុខមួយម្ដាយចុងទេតែតែជួបពិបាកជីវិតខ្ញុំពិបាកតាំងពីក្មេងមករហូតមកនៅជាមួយម្ដាយមីងក៏ពិបាកពេលហើយយើងពួកយើងមករស់នៅជាមួយឪពុកពេលម្ដាយមីងធ្វើបាបច្រើនគាត់ឲ្យយើងមើលកូនខ្ញុំនិយាយកាត់ពេលខ្ញុំនៅទូចខ្ញុំរស់នៅជាមួយតាម្ដាយខ្ញុំឈឺឪពុកខ្ញុំមានប្រពន្ធចុងអញ្ចឹងខ្ញុំរស់នៅជាមួយតាខ្ញុំបានរៀនសូត្រខ្លះតែបន្តិចក្រោយឡើងតាខ្ញុំស្លាប់ជីវិតខ្ញុំប្រសាទទៅតាមមីងខ្ញុំទៅនៅកំពង់ចាមអញ្ចឹងជីវិតដែលរស់នៅជាមួយម្ដាយមីងខ្ញុំមិនដឹងជាគាត់មានកំហឹងជាមួយឪពុកខ្ញុំយ៉ាងម៉េចឬក៏គាត់កំនុំអ្វីគឺគាត់អត់ស្រឡាញ់ខ្ញុំសោះគាត់ធ្វើបាបខ្ញុំក្រោយមកទៀតខ្ញុំរស់នៅជាមួយរៀនជាមួយគាត់តែអត់ចូលអត់ចេះមកពីគាត់ធម្មតាក្មេងនោះនៅជាមួយគាត់គាត់តែធ្វើបាបពេលខ្ញុំនឹកបងប្អូនខ្ញុំបែកបងប្អូនខ្ញុំរហូតពេលលើមកខ្ញុំបែកពេលតាខ្ញុំស្លាប់ទៅគឺខ្ញុំបែកបងប្អូនខ្ញុំនឹកបងប្អូនពេលថ្ងៃល្ងាចឡើងគាត់ប្រើខ្ញុំឲ្យខ្ញុំញ៉ាំទឹកដាក់ក្នុងពាងពេលនោះខ្ញុំញ៉ាំទឹកដាក់ពាងខ្ញុំតែតែមើលថ្ងៃខ្ញុំមើលថ្ងៃលិចខ្ញុំគិតដល់បងប្អូនគិតដល់គ្រួសារខ្ញុំដែលបែកគ្នាពេលដាក់ទឹកដាក់ពាងឲ្យខ្ញុំតែងតែអង្គុយមើលថ្ងៃលិចឲ្យបានផត់បានខ្ញុំមកផ្ទះវិញគាត់សួរខ្ញុំញ៉ាំទឹកយូរអីក៏យូរម្លេះណាខ្ញុំអង្គុយលេងខ្លះខ្ញុំហត់ក្រោយឡើងគាត់បានមកស្រុកខ្ញុំពេលនេះគេគ្រួសារខ្ញុំមានកម្មវិធីការអីគេហៅគាត់មកខ្ញុំសុំគាត់មកវិញមកនៅស្រុកវិញគាត់អត់ឲ្យខ្ញុំមកពេលនោះខ្ញុំរត់តាមរមាក់គាត់បាទគាត់ឲ្យខ្ញុំមកគាត់ឲ្យខ្ញុំសន្យាថានឹងមកវិញអត់ខ្ញុំថាខ្ញុំនឹងមកវិញតែពេលខ្ញុំមកដល់ផ្ទះដល់ស្រុកគេការចប់គ្រប់ហើយគាត់ទៅវិញខ្ញុំអត់ទៅវិញជាមួយគាត់
ខ្ញុំរត់នៅជាមួយឪពុកខ្ញុំដែលគាត់មានម្ដាយមានប្រពន្ធក្រោយនឹងជីវិតខ្ញុំរស់នៅជាមួយឪពុកនិងម្ដាយចុងគឺមិនដូចដែលយើងគិតខ្ញុំនៅកណ្ដាលស្ទឹងពេលនោះគាត់ប្រើខ្ញុំទៅស្ទូងដកខ្ញុំអត់ស្គាល់កណ្ដាប់គេហៅថាតណ្កណ្ដាប់តណើបដើមខ្សាយខ្ញុំអត់ស្គាល់ម្ដាយចុងប្រើខ្ញុំឲ្យខ្ញុំទៅសែងខ្ញុំអត់ស្គាល់ខ្ញុំយកមកឲ្យគាត់ខុសគាត់វាយខ្ញុំយកកណ្ដាប់វាយខ្ញុំនៅកប់ពួកអ្នកស្រុកឃើញគេណិតខ្ញុំគាត់តែងតែវាយខ្ញុំគាត់មានកូនស្រី2ឪពុកខ្ញុំយកគាត់គឺមានកូនស្រី2កូនមុនពេលនោះខ្ញុំមានកូនទី1គឺចាប់ដើមមានគ្រួសារនោះដែលបញ្ញាពតមកគឺយើងមានកូនជាមួយគ្នាគឺយើងតងន់យើងអត់ត្រូវគ្នាចិត្តតែឆ្លុះគ្នារហូតយើងលែងគ្នាលែងអត់ដាច់មកជួបគ្នាในชีวิตខ្ញុំចាស់ដែលខ្ញុំមិនតន់ស្គាល់ព្រះអង្គយើងរស់នៅជាមួយប្តីខ្ញុំបានកូន4ខ្ញុំអាយុ25គាត់ធ្វើការនៅសង្កាត់ទំនប់ទឹកទំនប់ទឹកភូមិ7នេះគាត់មានស្រីច្រើនអញ្ចឹងខ្ញុំអត់គិតថាអ្វីគឺយើងគាត់មានស្រីច្រើនគឺយើងលែងគ្នាពេលខ្ញុំអាយុ25ខ្ញុំកូន4យើងលែងគ្នាយើងទៅនៅរកស៊ីចំចំកូនរៀងខ្លួនអញ្ចឹងកូន4នៅលើខ្ញុំខ្ញុំចំកូនរហូតតែជីវិតខ្ញុំរស់នៅដោយវេទនាខ្ញុំចំកូនម្នាក់ឯងតែមនុស្សខ្ញុំមនុស្សមិនស្គាល់គុណព្រះយេស៊ូវខ្ញុំនិយាយកាត់ពេលខ្ញុំអាយុ13ឆ្នាំខ្ញុំនៅខ្ញុំមកផ្សារអូស័យនឹងមានឱកាសដែលគេផ្សាយដំណឹងល្អសម្រាប់ខ្ញុំពេលនោះខ្ញុំមើលសភៅព្រះយេស៊ូវថាស្លាប់ហើយនឹងរស់ឡើងវិញខ្ញុំមើលហើយខ្ញុំហាយចោលខ្ញុំគិតថាអ្នកណាមួយស្លាប់ហើយរស់ឡើងវិញតែស្លាប់តែងាប់ងាប់ហើយខ្ញុំហាយសភើចោលខ្ញុំអត់ខ្វល់អំពីដំណឹងល្អនឹងពេលខ្ញុំយក13ឆ្នាំពេលក្រោយមកដែលខ្ញុំនិយាយពេលកាហើយបញ្ញាហើយខ្ញុំមានប្តីនេះខ្ញុំបានកូន4នេះចាប់ដើមយើងលែងគ្នាគឺជីវិតយើងពុកពេញទៅដោយអំពើបាបជីវិតខ្ញុំវេទនាខ្លាំងម្ដាយឪពុកគ្មានជីវិតរស់នៅជាមួយម្ដាយក្មេកផ្ញើកូនឲ្យគាត់មើលកូនយើងទៅរកស៊ីចិញ្ចឹមកូនពេលនោះប្តីយើងធ្វើបាបទៀតគេផឹកគេស៊ីពេលដែលយើងរកស៊ីនៅផ្សារត្រាំកក់ឃុំត្រាំកក់យើងលុកកណាត់លុកខោអាវយើងយកកង់យើងមានកង់មួយសម្រាប់ដឹកកណាត់ពេលដែលយើងឡើងមកផ្សារនៅភ្នំពេញយើងមកទិញកណាត់យកទៅលក់វិញគឺប្តីយកកង់លក់បាត់គាត់ផឹកស្វឹងគាត់លក់អស់អញ្ចឹងក្នុងគ្រួសារយើងរស់នៅអត់ត្រូវគ្នាអញ្ចឹងយើងចាប់ផ្ដើមលែងគ្នាគាត់តែតែជេរខ្ញុំ
អញ្ចឹងម្ដាយក្មេកខ្ញុំកាន់ជើងខ្ញុំក៏ថាបើរស់នៅមិនត្រូវលែងគ្នាទៅអញ្ចឹងខ្ញុំក៏នាំកូនមកនៅភ្នំពេញគឺខ្ញុំរស់នៅដំបងខ្ញុំនិយាយកាត់ត្រង់ថាពេលដែលខ្ញុំនៅរកស៊ីជាមួយម្ដាយក្មេកខ្ញុំខ្ញុំផ្ញើកូនខ្ញុំរកស៊ីដឹកត្រីដឹកអង្គព្រោះពុះឲ្យម៉ែក្មេកមើលកូនដឹកអង្គដឹកត្រីលក់ទាំងអស់គឺជីវិតខ្ញុំរកតាំងពីអាយុ25រហូតដល់ពេលខ្ញុំបានពេលដល់ពេលខ្ញុំរកស៊ីឈើគឺខ្ញុំមានលុយខ្លះបន្តិចបន្តួចតែតែទុកដាក់សម្រាប់កិត្តគុំកូនប៉ុន្តែអត់ដូចយើងគិតអត់ដូចអ្វីដែលយើងគិតគឺខុសទាំងអស់ពេលក្រោយឡើងខ្ញុំនៅភ្នំពេញពេលខ្ញុំនៅភ្នំពេញខ្ញុំធ្វើផ្ទះនៅជាមួយបងគាត់មានដីខ្ញុំមានឈើព្រោះខ្ញុំរកស៊ីឈើធ្វើផ្ទះជួគ្នាពេលនោះខ្ញុំនិយាយកាត់ពេលនោះខ្ញុំមានប្តីមួយទៀតពេលដែលខ្ញុំមានម៉ាយ7ឆ្នាំ8ឆ្នាំខ្ញុំមានគ្រួសារទី2គឺខ្ញុំដឹកឈើពេលខ្ញុំរកស៊ីឈើនឹងរហូតខ្ញុំតាំងពីឆ្នាំ88រហូតដល់ឆ្នាំ93 94 95ចាប់ដើមគេរកស៊ីលែងបានគឺនៅខេត្តកំពតខ្ញុំដឹកឈើនៅខេត្តកំពតពេលនោះមេប្រៃចាប់គេដេញថ្លៃមេប្រៃគឺយើងអត់មានលុយធ្វើគ្រួសារខ្ញុំគាត់អាឈើម៉ាស៊ីនត្រូវគេដាក់មេប្រៃគេមកឡើងតឡាការគេឲ្យយើងអាទេគឺយើងចាប់ដើមធ្លាក់ខ្លួនមកយើងនៅភ្នំពេញនៅជាមួយបងប្អូននៅជាមួយបងស្រីខ្ញុំនៅអត់ត្រូវគ្នាពេលនោះហើយខ្ញុំចាប់ដើមនៅផ្ទះជួលហើយគាត់ខ្ញុំឆ្លុះគ្នាមួយប្តីខ្ញុំខ្ញុំអត់ដឹងថាខ្ញុំមានតង្កូន3ខែក្នុងពោះគឺកូនទី2គឺខ្ញុំបានមួយគាត់ប្តីក្រោយតែទី2 7ឆ្នាំយើងលែងគ្នាទៀតពេលនោះសិតបាន3ខែក្នុងពោះដែលនៅផ្ទះសពថ្ងៃនេះដែលខ្ញុំរស់នៅនេះគឺផ្ទះដែលខ្ញុំទិញគេនេះគឺទិញខ្ញុំបងរំលោះមិនមែនខ្ញុំទិញឲ្យលុយដល់ដៃគឺអ្នកភូមិគេសើចខ្ញុំគេឌីលខ្ញុំគេថាខ្ញុំនេះពិបាកជីវិតយើងលោកីបងប្អូនដែលជីវិតលោកីដឹងហើយថាអ្វីដែលយើងរស់នៅជីវិតលោកីកត្តាធម៌និយមសក់អណាក្បាលនឹងមិនខ្វល់ពីអ្នកដតីឲ្យតែយើងមានឲ្យកូនយើងហូបយើងគិតតែពីកូនយើងអត់គិតអ្នកដតីទេជីវិតយើងលោកីនោះយើងគ្មានក្តីស្រឡាញ់ពេលដែលខ្ញុំមកនៅភ្នំពេញខ្ញុំធ្វើការរោងចក្រធ្វើការរោងចក្រនៅកុងហុងពេលនោះខ្ញុំអត់ខ្ញុំឃើញនៅក្បែរផ្ទះខ្ញុំក៏ជឿព្រះយេស៊ូវប៉ុន្តែខ្ញុំមើលងាយគេខ្ញុំស្អប់គេខ្ញុំតែងតែគិតថាពួកនេះទៅជឿសាសន៍បារាំងសាសន៍ឯងមិនជឿជឿសាសន៍បារាំងសាសន៍ពួកឈ្កួតមានគេរហូតហើយក្រោយមកផ្ទះខ្ញុំក្បែរផ្ទះខ្ញុំគេមានក្រុមតូចគេរៀនអតិថានគេអង្គុយគេរៀនក្រុមតូចតែជាងអត់យល់ខ្ញុំបើកប្រអួតខ្ញុំបិទក្តាំងក្តាំងដើម្បីតម្លង់គេតែគេអត់ខ្វល់ពីយើងហើយខ្ញុំនិយាយគេថាពួកនេះឈួតអី
បានជាគេហេតុអីខ្ញុំបិទទ្វារបិទអួចឲ្យរំខានហើយគឺមិនឆ្លើយដាក់ខ្ញុំគេធ្វើអត់ដឹងលឺជាមួយយើងខ្ញុំដៀពួកព្រះយេស៊ូវសាពួកឈួតក្រោយឡើងខ្ញុំធ្វើការរំចាក់មានបងនីគាត់កូន5មីម៉ាយកូន5គាត់ប្រាប់ខ្ញុំថាបងបងខ្ញុំជឿព្រះយេស៊ូវខ្ញុំស្អប់បងនីនឹងពេលនឹងខ្ញុំខឹងបងនីមែនតើខ្ញុំថាបងនីឯងបើសិនមិននិយាយព្រះយេស៊ូវដាក់ខ្ញុំយ៉ាត់ខ្ញុំឈប់អត់ឲ្យធ្វើការកន្លែងនេះកាលនោះខ្ញុំធ្វើប្រធានក្រុមចុះពីចិនមកគឺខ្ញុំហើយខ្ញុំអាចមានសិទ្ធិដេញគេបានខ្ញុំអាចប្រាប់ចិនចិននឹងដកចេញពីព្រោះគំនិតខ្ញុំអាក្រក់ដែរខ្ញុំស្អប់អ្នកជឿព្រះយេស៊ូវពេលដែលខ្ញុំមកដល់មុខគាត់និយាយសែងម្ដងល្អដល់អ្នកដែលម្ដងຕົកខាងមុខខាងកាត់ຕົកហ្នឹងគឺគាត់និយាយតែខ្ញុំតែស្ដីគាត់ខ្ញុំថាងនេះឯងឈប់និយាយពីព្រះយេស៊ូវបើនិយាយព្រះយេស៊ូវទៀតខ្ញុំដកខានធ្វើការកន្លែងនេះហើយនេះសុំទោសខ្ញុំបងខ្ញុំសុំទោសខ្ញុំឈប់និយាយទៀតហើយហ្នឹងហើយល្អបើឈប់និយាយព្រះសູ້ល្អតែនិយាយខ្ញុំលឺតែខ្ញុំដកក្បាលចេញអញប្រាប់ហើយព្រះឯងជឿជឿព្រះគេមកខ້ອຍផ្ទះខ្ញុំទៀតផ្ដាច់ផ្ទះខ្ញុំជឿព្រះទៀតខ្ញុំអត់ចូលចិត្តខ្ញុំគំនិតខ្ញុំអាក្រក់គិតថាសាសបរាំងមានគំនិតមួយមិនចូលចិត្តមានគំនិតមួយបៀតបៀនគេមានគេឈួតឃើញគេពាក់អាវវែងថាណត់ជឿចំោះវែងយូរយូរទៅឈួតបាត់ពួកអង្គនេះគ្មានដឹងខ្ចល់អីទាំងអស់សពួកមិនឈួតខ្ញុំស្អប់គេតែគេមកផ្ទះខ្ញុំចង់ឲ្យចូលផងអ្នកណាដែលជឿព្រះយេស៊ូវគឺមនុស្សខ្ញុំមិនចូលចិត្តកូនខ្ញុំទី3និងស្រីម៉មគាត់ជឿព្រះយេស៊ូវតែខ្ញុំអត់ចូលគាត់ប្រាប់ខ្ញុំម៉ែម៉ែខ្ញុំទៅរៀនវិធីជាមួយទឹកគេឲ្យខ្ញុំហូបសាច់យេស៊ូវហើយនឹងឈាមយេស៊ូវពេលនោះខ្ញុំខឹងខ្ញុំវាយកូនខ្ញុំខ្ញុំថាទៅផឹកស៊ីសាច់ឈាមយេស៊ូវតាំងពីឆ្នាំណាស្អុយមេរោគងាប់ហើយកូនប្រហែលតែស៊ីអញ្ចឹងវាយកូនខ្ញុំថ្ងៃក្រោយកុំឲ្យទៅព្រះយេទៀតឲ្យតែកូនឯងទៅព្រះម៉ែវាយដល់ងាប់កូនខ្ញុំស្ដាប់ខ្ញុំពលែងទៅគិតទៅមនុស្សខ្ញុំអាក្រក់បំផុតខ្ញុំមានអ្នកចិត្តខាងខ្ញុំឆ្លោះគ្នាគឺពេលហ្នឹងខ្ញុំកពុលមុខគឺខ្ញុំក្រខ្ញុំជួលផ្ទះគេនៅគឺកំដឹងយើងក្រហើយពិបាកពេលដែលឆ្លោះគ្នាគឺយើងខឹងគ្នាយើងជេរគ្នាឈ្មោះក៏ហួចក្បែរផ្ទះខ្ញុំរាល់ថ្ងៃនេះខ្ញុំគិតថាខ្ញុំគំនុំមួយគាត់ខ្ញុំថាបើសិនខ្ញុំងាប់ទៅទៅចောက်ពីនៅស្រុកខ្មោចទៀតខ្ញុំអត់អត់ព្រមចាញ់ខ្ញុំថាខ្ញុំអត់ព្រមចាញ់ទេខ្ញុំទៅសោកសឹកនៅស្រុកខ្មោចនឹងជីវិតខ្ញុំចាស់គឺខ្ញុំអាក្រក់ខ្ញុំគិតថាផ្ទះយើងយើងហូបបាយផ្ទះយើងផ្ទះគេគេហូបបាយទេគេគឺយើងអត់មានក្តីស្រឡាញ់សម្រាប់អ្នកដទៃទេគឺយើងគិតតែពីគ្រួសារយើងគឺជីវិតខ្ញុំអាក្រក់បំផុតពេលថ្ងៃមួយខ្ញុំតែតែគិតយប់ឡើងខ្ញុំតែតែនិយាយអោព្រះអង្គហើយដឹងព្រះអង្គណាស់ជួយខ្ញុំខ្ញុំចង់ស្លាប់ខ្ញុំចង់លេបថ្នាំសម្លាប់ខ្លួនដើម្បីឲ្យផុតពីលោកនេះទៅបងប្រុសខ្ញុំខ្ញុំឲ្យកូនខ្ញុំសេះសបុតទៅឲ្យបងប្រុសខ្ញុំបងប្រុសខ្ញុំមកវល់ខ្ញុំកុំឲ្យខ្ញុំលេបថ្នាំខ្ញុំគិតថាខ្ញុំរស់នៅលើធ្វើអីបើរស់នៅពិបាកម្លឹងម្លឹងខ្ញុំមានម៉ាយកូន5គឺចិញ្ចឹមតែខ្លួនឯងនៅផ្ទះជួល
គឺវេទនាខ្លាំងមែនទែនតែងតែខ្ញុំតែងតែគិតថាព្រះអង្គអើយតែមិនដឹងព្រះអង្គណាខ្ញុំតែងតែស្រែកដល់ចដូនយតានិតកា7ដាទាំងអស់ស្រែកទាំងអស់ហើយផ្ទះយើងមានតាំងពីទេវតាអុចធូបខាងមុខមានតាំងពីម្ចាស់ទឹកម្ចាស់ដីមានតាំងពីជាលៀងចក្រានគឺយើងអុចធូបទាំងអស់ពេលថ្ងៃសិលគឺយើងអុចធូបកត់ទៅពីអុចធូបបន់តែអត់មានឃើញអ្វីចម្លាយមកទាំងអស់គឺសូន្យគឺយើងអុចធូបអុចធូបមានបាតកាយទាំងអស់ខ្ញុំតែទៅគិតតើខ្ញុំរស់របៀបម៉េចបើខ្ញុំវេទនាយ៉ាងនេះក្រោយឡើងព្រះគុណធាគេជឿព្រះមុនខ្ញុំប៉ុន្តែគេអត់មាននិយាយអីគ្រាន់តែខ្ញុំដឹងខ្ញុំតែទៅផ្ទះគេថាផ្ទះគេហ្នឹងថ្ងៃទឹកទៅណាគេឆ្លើយថាគេទៅព្រះវិហារអីប្តីខ្ញុំជឿព្រះយេស៊ូវក្រោយមកទៀតក៏ខ្ញុំមិនសូវខ្វល់ខ្វាយដែរឬសូព្រះយេស៊ូវខ្ញុំមិនសូវខ្វល់ខ្វាយអីក្រោយឡើងទៀតគេនោះអែលខ្ញុំសុំទៅខ្ញុំថាណូអែលសុំទៅផងបានកូនធាបានអត់ក្រូអែលហ្នឹងណូអែលអីគេថាណូអែលព្រះយេស៊ូវខ្ញុំក៏សុំគេទៅតទៅមកដល់ព្រះវិហារដំណឹងល្អដែលនៅក្រោយទូតចិនលោកគ្រូខាត់ខាត់ស្រិនខ្ញុំមកទី1ខ្ញុំស្ដាប់ព្រះបន្ទូលអំពីណូអែលហ្នឹងគេធ្វើខ្ញុំគិតថាអូព្រះស៊ូអញ្ចឹងខ្ញុំតែងតែគិតខ្ញុំស្ដាប់គាត់ហើយខ្ញុំគិតខ្លួនខ្ញុំថាអូមិនដូចខ្ញុំគិតគាត់ចែកចាយព្រះបន្ទូលប៉ះពាល់ខ្ញុំថាជីវិតរៀងមានបាបទាំងអស់មនុស្សលើផែនដីគឺមានបាបព្រះយេស៊ូវមកសង់គ្រោះមនុស្សតែខ្ញុំអត់ខ្ញុំតែងតែងាកចិត្តខាងមើលគេមើលឯចិត្តខាងឃើញគេបិទភ្នែកអធិដ្ឋានខ្ញុំតែងតែគេធ្វើអីគេគេនិយាយជាមួយអីខ្ញុំមើលគេទាំងអស់ពេលថ្ងៃនោះអែលពេលអាទិត្យក្រោយទៀតខ្ញុំប្រាប់កូនថាម៉ែសុំទៅពហិយមកអាទិត្យទៀតមកមកអាទិត្យទៀតកូនស្រីថាម៉ែឯងពីកាលខ្ញុំនៅទៅពហិយម៉ែឯងហាមខ្ញុំឥឡូវម៉ែឯងទៅពហិយធ្វើអីម៉ែទៅស្ដាប់មកអាទិត្យទៀតដូចទំនោរអញ្ចឹងខ្ញុំមកមកអាទិត្យទៀតខ្ញុំស្ដាប់ព្រះបន្ទូលព្រះអង្គទៅដូចប៉ះពាល់ខ្ញុំរហូតជីវិតយើងមានបាបយើងត្រូវការព្រះសង្ឃគ្រូយើងអញ្ចឹងក៏ខ្ញុំនៅទៀតមកទៀតគ្រប់មកបាន3អាទិត្យបែតិលោកគ្រូគាត់លើកគាត់ឡើកឡើងគាត់ថាបើបងប្អូនណាប៉ះពាល់ដើម្បីមកថ្វាយខ្លួនជីវិតខ្ញុំដើរទៅឲ្យថ្វាយខ្លួនទៅពេលអាទិត្យទី3ដែលខ្ញុំចេញពីណូអែលហើយណូអែលអាទិត្យណូអែលចាប់ហើយគឺអាទិត្យទី3ខ្ញុំបានឡើងថ្វាយខ្លួនមួយគ្រូស្រិនពេលហ្នឹងក៏ខ្ញុំបានគាត់បានជឿថាព្រះអង្គសង្ឃព្រោះតែមិនអត់ដឹងទេព្រោះយើងទៅជឿតវោខ្ញុំអត់យល់ទេពេលដែលខ្ញុំជឿគិតទៅនិស្ស័យបាបខ្ញុំស្ដាប់ព្រះបន្ទូលព្រះអង្គថាអ្នកដែលជឿព្រះយេស៊ូវបានឡើងឋានសួគ៌អត់ចុះនរកទេតែខ្ញុំគិតថាកំណត់ខ្ញុំមិនមែនកំណត់អីគឺដែលអ្នកសត្រូវជាមួយខ្ញុំក្បែរផ្ទះគឺខ្ញុំភ័យខ្លាចផ្សាយមិនដឹងល្អទៅគេអត់ផ្សាយមិនដឹងល្អខ្លាចគេជឿព្រះបានសងគ្រោះបានឡើងឋានសួគ៌ជួបខ្ញុំគិតកំណត់ខ្ញុំថាខ្ញុំអត់ផ្សាយមិនដឹងល្អខ្ញុំភ័យតែពេលខ្ញុំអ្នកណាមកផ្សាយមិនដឹងល្អដល់អ្នកនឹងបានទៅឋានសួគ៌ជួបខ្ញុំទៀតអី
ខ្ញុំភ័យមែនតើហ្នឹងពេលដែលខ្ញុំជឿព្រះបាន3អាទិត្យខ្ញុំគំនិតខ្ញុំគិតអញ្ចឹងពេលដែលខ្ញុំបានជឿព្រះយូរយូរទៅខ្ញុំបានចូលរៀនពេលដែលខ្ញុំចូលរៀនទៅខ្ញុំយល់ម្ដងតិចម្ដងតិចព្រះអ្នកលោកគ្រូគាត់ចែកចាយថាបើយើងបានព្រះសួរយើងផ្សាយម្ដងល្អដល់គេដូចជាចង្គៀងដែលយើងគ្របធុងគឺគ្របទៅអនិច្ចឹងគឺអត់ដឹងដល់គេប៉ុន្តែខ្ញុំអត់យល់កន្លែងហ្នឹងគឺខ្ញុំគិតថាខ្ញុំអត់ផ្សាយម្ដងដល់គេខ្ញុំខ្លាចគេបានឡើងឋានសួគ៌មួយខ្ញុំគំនិតខ្ញុំអាក្រក់ក្រោយឡើងបានព្រះអង្គមកកែប្រែខ្ញុំបានជីវិតខ្ញុំបានជឿព្រះខ្ញុំតែមានអាក្រក់រហូតពេលថ្ងៃមួយព្រះអង្គនៅក្បែរផ្ទះខ្ញុំដែលស្ត្រូវជាមួយខ្ញុំគាត់ស្រែកគាត់ស្រែកពេលហ្នឹងថ្ងៃអាទិត្យឬថ្ងៃសៅរ៍គាត់ថាជួយផងតែសំឡេងខ្ញុំឮហ្នឹងគឺឮដូចថាពស់ធំណាស់ជួយខ្ញុំផងប៉ុន្តែគំនិតខ្ញុំហ្នឹងឮសូរសំឡេងពស់ធំណាស់ជួយខ្ញុំផងខ្ញុំមិនមែនរត់មករត់ជួយគេទេគឺឬខ្ញុំរត់បាត់ទ្វារបាត់ទ្វារលបងគឺខ្ញុំអត់ជួយគេទេតទៅពេលក្រោយឡើងខ្ញុំអឺតទៅអត់មានឃើញពស់ឃើញគាត់កំពុងតែរឹតកូនកូនគាត់ស្លាប់នឹងដែលសត្រូវទី1ជាមួយខ្ញុំដែលខ្ញុំថាងប់ទៅទៅសោកសឹកនៅឋានយមរាជនោះក្រោយឡើងហត់ទៅជួយគេអត់ដឹងខ្លួនទៅជួយរូតកូនគេទៅកូនគេបានយំឡើងវិញបានជាអញ្ចឹងខ្ញុំបីកូនគេឲ្យម៉ែគេម៉ែគេខ្ញុំសត្រូវស៊ីសាច់ហត់ឈាមមួយគ្នាតម៉ែគេអរគុណខ្ញុំក៏អរគុណពេលនឹងហើយដែលពេលដែលព្រះកែប្រែខ្ញុំបានខ្ញុំដើរនិយាយជាមួយគេវិញខ្ញុំសារភាពខ្ញុំដើរនិយាយជាមួយគេអ្នកដែលឆ្លុះគ្នាជាមួយខ្ញុំតែមិនមែនខ្ញុំពេលដែលខ្ញុំនិយាយជាមួយគេគឺខ្ញុំសើចទៅអត់សមខ្ញុំដើរនិយាយជាមួយអ្នកស្ត្រូវជាមួយខ្ញុំគឺអត់សមមុខខ្ញុំអត់សមសោះប៉ុន្តែខ្ញុំធ្វើតែមិនមែនខ្ញុំប្រហែលជាព្រះកែប្រែខ្ញុំនឹងពេលដែលខ្ញុំបានជឿព្រះសូក៏ពេលខ្ញុំបានរៀនបានខ្ញុំយល់ខ្លះខ្លះបានខ្ញុំចេះក្រោយឡើងបានព្រះអង្គកែប្រែខ្ញុំបានខ្ញុំសែងនឹងល្អដល់គេដើម្បីឲ្យគេបានជឿព្រះដូចខ្ញុំក្នុងជីវិតខ្ញុំការខ្ញុំមិនតន់ជឿព្រះអាក្រក់ពេលដែលខ្ញុំបានជឿព្រះមកព្រះអង្គកែប្រែខ្ញុំជីវិតខ្ញុំលែងចង់ស្លាប់ពេលដែលខ្ញុំជឿព្រះខ្ញុំចង់ស្លាប់ចោលកូនទាំង5ពេលនៅកូនទៅទូចទូចតែឥឡូវពេលខ្ញុំមានព្រះហើយព្រះអង្គបានកំសាន្តចិត្តខ្ញុំលែងឯកោកាលមុនខ្ញុំតែងតែគិតជីវិតនឹងលោកីឯកោគឺខ្ញុំកំព្រាមដៃឪពុកខ្ញុំតែងតែគិតអត់មានទីពឹងតែពេលឥឡូវខ្ញុំអរគុណព្រះអង្គដែលព្រះអង្គបានជ្រើសរើសខ្ញុំបានខ្ញុំជឿព្រះហើយជីវិតខ្ញុំថ្មីខ្ញុំដើរតាមព្រះអង្គព្រះអង្គបានកែប្រែខ្ញុំឲ្យខ្ញុំមានក្តីស្រឡាញ់ហើយខ្ញុំមានក្តីមេត្តាអាណិតដល់អ្នកជិតខាងហើយខ្ញុំមានអំណរជាមួយគេវិញខ្ញុំអរគុណព្រះអង្គដែលជីវិតខ្ញុំបានមានព្រះអង្គនៅថ្ងៃនេះអញ្ចឹងសូមប្រាប់បងប្អូនទាំងអស់ដែលអ្នកបងប្អូនខ្ញុំតែងតែស្អប់ខ្ញុំថាខ្ញុំនេះជឿព្រះយេស៊ូវគេឲ្យដីប្រមាណឡូជឿព្រះយេស៊ូវគេឲ្យផ្ទះប្រមាណល្វែងគេតែងតែសួរខ្ញុំនិងបងប្អូនខ្ញុំតែអត់មានតែមានព្រះការជីវិតខ្ញុំដែលខ្ញុំធ្វើទីបន្តពីជីវិតខ្ញុំដែលខ្ញុំបានជឿព្រះដែលខ្ញុំអានកម្ពីនៅទនុកដំកើងនៅក្លុកក្បាត់ដែលកំណើតពិភពលោកមកព្រះអង្គកើតផ្ទៃមេឃផែនដីបានចាប់ដើមជឿពីព្រោះព្រះមកកើតផ្ទៃមេឃផែនដីមកអ្វីៗទាំងអស់ហើយយើងកើតមកពីដី
ហើយព្រះអង្គមានបន្ទូលថាយើងមកពីដីយើងទៅវិញជាដីទី1ទី2ទៀតអាដាមអេវ៉ាដែលព្រះអង្គដាក់ម្ដាស់សារអេវ៉ាដែលស៊ីផ្លែឈើដល់ខុសត្រូវព្រះអង្គដាក់ម្ដាស់សារថាស្ត្រីនឹងឈឺចុកចាប់ពេលនឹងសម្រាលកូនពេលនោះខ្ញុំមើលបដាខ្ញុំគិតថាមែនពេលដែលយើងកូនង៉ែតគឺត្រូវឈឺចុកចាប់បានយើងកើតហើយអាដាមនឹងរកស៊ីកាប់កោះដល់ញើសឈាមពេលដែលខ្ញុំយល់ពីកលលៃអត្តន័យថាពិតមែនគឺច្បាស់មនុស្សយើងឥឡូវយើងរកស៊ីខ្លួនឯងដល់ញើសឈាមអត់យើងបានហូបចំណុចនេះមួយទី2ទី3នេះតទៅពេលក្រោយឡើងទៀតខ្ញុំមើលទៀតមើលដល់កលលៃកម្ពីអប៉មបាបិលគឺប៉មបាបិលកណ្ដាច់បែកភាសាពេលនឹងហើយដែលខ្ញុំដឹងថាអ៊ូតាពិតមនុស្សយើងពីមុនមកបងប្អូនតែមួយកាអ៊ីនអេបិលសម្រាប់បណ្ដាសាអញ្ចឹងអេបិលជាប្រពោអញ្ចឹងព្រះអង្គបង្កើតមកមានល្អមានអាក្រក់ប៉ុន្តែល្អទាំងអស់ប៉ុន្តែហេតុអីក៏មានមួយទៀតកាអ៊ីនសម្រាប់ប្អូនកាលឡើងទឹកចំនួនលោកណេអញ្ចឹងមនុស្សយើងមិនបាបរហូតអញ្ចឹងមានផុសតាងដែលខ្មុននឹងខ្ញុំជឿជាក់ខ្ញុំជឿព្រះយេស៊ូវពីព្រោះគ្រួសារខ្ញុំមិនដែលមានអ្នកណាមកជឿព្រះយេស៊ូវទេគឺជីវិតគ្រួសារខ្ញុំគឺអ្នកសុំសិលទាំងអស់អ៊ំខ្ញុំសុំសិលទាំងអស់តាខ្ញុំក៏អ្នកសុំសិលពូជបោខ្ញុំគឺក្មួយខ្ញុំសត្វតអ្នកសុំសិលសត្វអ្នកបួសសត្វធ្វើជាគ្រីស្ទគេគ្មានអ្នកណាមកជឿព្រះជឿព្រះតែខ្ញុំមួយប៉ុន្តែគេថាខ្ញុំឈួតពេលខែភ្ជុំភ្ជាប់គេឲ្យតបោះបាយបិណ្ឌប៉ុន្តែខ្ញុំអត់បោះបាយបិណ្ឌគេថាខ្ញុំឈួតខូចមួយតាទេខ្ញុំថាបោះបាយបិណ្ឌយ៉ាងម៉េចបើម្ដាយខ្ញុំមានទៅជានរុឯណាបើបោះបាយបិណ្ឌបានអីថាមើងងាយម្ដាយខ្ញុំហើយម្ដាយខ្ញុំមានតបោះមានទៅគាត់កាត់ជានរុទេម្ដាយខ្ញុំព្រះដាក់ម្ដុំមិនដែលមានឲ្យទៅវិញថ្ងៃនេះគឺសត្វតារៈសត្វតាំងទាំងអស់ដែលវាបន្លំខ្លួនខ្ញុំអត់ធ្វើគេថាខ្ញុំឈួតនិងក្មួយខ្ញុំបួស5 10ភាសាគាត់ថាខ្ញុំឈួតគាត់ឲ្យខ្ញុំតបោះបាយបិណ្ឌខ្ញុំអត់ធ្វើតាមគាត់នេះតែអំពើខុសឆ្គងសម្រាប់ខ្ញុំដែលខ្ញុំអានកម្ពីច្បាស់ត្រង់ថាព្រះអង្គកាត់ទិញនៃផែនដីឲ្យព្រះអង្គបំបាយភាសាព្រះអង្គដាក់បណ្ដាសាអាដាមអេវ៉ាដែលអត់ស្ដាប់បង្គាប់ផុសតាំងនេះធ្វើឲ្យខ្ញុំជឿជាក់ថាព្រះបង្កើតផ្ទៃមេឃផែនដីមកសម្រាប់យើងមែនគឺព្រះគឺមានតែមួយគឺព្រះយេស៊ូវដែលព្រះអង្គបានយាងមកស្គត់ឈឺឆ្កាងសម្រាប់រំដោះបាបពួកយើងនិងមានផុសតាំងអ្នកខ្លះគេថាខ្ញុំសាពួកឈួតអ្នកជឿព្រះជឿសាសបរាំងសាសឯងមិនជឿជឿសាសបរាំងបើបងស្រីខ្ញុំនៅស្រែគាត់ខាងទេសនាក្រែ3គេឌីលខ្ញុំគាត់ថាខ្ញុំនេះនឹងឯងនេះងាប់ទៅមិនដឹងទៅឋានរុណាហើយនឹងឯងទៅជឿសាសបរាំងនោះសាសបរាំងគេងាប់ទៅគេនៅសាសបរាំងនឹងឯងខ្មែរងាប់ទៅនៅស្រុកខ្មែរនឹងទៅរកកន្លែងណានៅឃើញនឹងឯងទៅបឹងភ្លើងហើយនឹងបងស្រីខ្ញុំគាត់និយាយមកខ្ញុំតែខ្ញុំថាយើងមកពីដីទៅវិញជាដីប្អូនខ្ញុំមួយទៀតគាត់ថាមនុស្សកាត់ពីស្វាខ្ញុំថាមនុស្សក៏អត់មានកាត់ពីស្វាទេតាស្វាស្វាយមនុស្សយើងកាត់មកពីដីព្រះអង្គសូមមកពីដីគឺខ្ញុំមើលកំពីបើបងមួយទៀតថាមនុស្សយើងកាត់ពីសត្វកូនលោកគិតទៅជីវិតយើងលោកីគឺងឹតទាំងអស់មនុស្សខ្វាក់ដឹកដៃមនុស្សខ្វាក់អ
ត់យល់ពេលដែលខ្ញុំមានព្រះអង្គបំភ្លឺខ្ញុំឲ្យខ្ញុំរស់នៅក្នុងពន្លឺឲ្យខ្ញុំស្គាល់អ្វីថាពិតប្រាកដនៅលើផែនដីយើងគឺមានព្រះគឺព្រះយេស៊ូវគឺខ្ញុំអរគុណព្រះអង្គដែលព្រះអង្គបានជ្រើសរើសខ្ញុំបានកែប្រែខ្ញុំខ្ញុំឃើញបងប្អូនដែលអត់បានជឿខ្ញុំមណិតគេខ្ញុំផ្សាយមណិតដល់គេគេថាខ្ញុំឈួតព្រះឯងជឿព្រះគេគេឌីលខ្ញុំគេថាធ្លាប់ងាប់ទៅនៅបានឡើងឋានសួគ៌ហើយនៅបានមកផ្សាយមណិតល្អឲ្យគេខ្ញុំថាខ្ញុំមើលព្រះកម្ពីប្រាប់ច្បាស់គឺព្រះអង្គបង្កើតតែមិនផែនដីខ្ញុំអរគុណព្រះអង្គសូមបងប្អូនទាំងអស់ដែលបានឮខ្ញុំនិយាយយ៉ាងទីបន្ទាល់សូមព្រះអង្គបានកែប្រែចិត្តដើម្បីបើកចិត្តជឿព្រះយេស៊ូវព្រះយេស៊ូវគឺមួយគត់គឺព្រះយេស៊ូវសង្គ្រោះព្រះអង្គសគត់ហើយ3ថ្ងៃរស់ឡើងវិញគឺរស់គង់ជាមួយយើងពេលដែលយើងអធិដ្ឋានទូព្រះអង្គអ្វីដែលយើងទុកលំបាករបស់យើងព្រះអង្គកំសាន្តចិត្តយើងយើងតែងតែជួបទុកលំបាកលើសាច់ឈាមយើងបិទយើងជាមនុស្សមានបាបប៉ុន្តែយើងមានព្រះអង្គគឺព្រះអង្គសម្រាលទុកយើងយើងមានទីសង្ឃឹមដែលពេលយើងស្លាប់ទៅយើងមានព្រះអង្គដឹកនាំជីវិតរបស់យើងយើងមិនមែនឯកោដូចជីវិតដែលយើងនៅលោកីយ៍គឺអត់ដឹងអីគឺយើងធ្វើដោយល្ងឹតធ្វើដោយល្ងង់ធ្វើដោយអត់ដឹងខ្វះក្តីស្រឡាញ់ច្រណែនឈ្នាននេះគាត់បងប្អូនក៏មិនចេះស្រឡាញ់គ្នាផងមិនគិតគេគឺសម្រាប់ខ្ញុំខ្ញុំគិតខ្លួនខ្ញុំបាទតែឥឡូវខ្ញុំអរគុណព្រះអង្គបានកែប្រែខ្ញុំឲ្យខ្ញុំមានក្តីអាណិតក្តីស្រឡាញ់មេត្តាបងប្អូនបើសិនជាខ្ញុំនៅលោកីយ៍មុនណាបងប្អូននេះខ្ញុំមិនទៅនិយាយទេតែខ្ញុំឥឡូវខ្ញុំមានព្រះអង្គព្រះអង្គបានសង្គ្រោះខ្ញុំព្រះអង្គបានកែប្រែខ្ញុំឲ្យខ្ញុំដើររស់នៅជាមួយព្រះអង្គខ្ញុំនៅតែសង្ឃឹមថាថ្ងៃក្រោយព្រះអង្គនឹងសង្គ្រោះកូនខ្ញុំនៅខ្ញុំខំអធិដ្ឋានដើម្បីឲ្យគ្រួសារខ្ញុំបានជួបព្រះអង្គទាំងអស់ដល់ដល់ចៅទៀតគំនិតមានត្រឹមតែខ្ញុំឥឡូវខ្ញុំពឹងខ្ញុំថ្វាយទៅព្រះអង្គឲ្យបងប្អូនដឹងថាគឺមានព្រះយេស៊ូវទេដែលសង្គ្រោះយើងបានសូមបងប្អូនមករកព្រះយេស៊ូវដែលពេលដែលគេបងប្អូនណាស់បានផ្សាយដំណឹងល្អហើយបងប្អូនទទួលទៅកុំឲ្យដូចខ្ញុំពីមុនខ្ញុំអាក្រក់ប៉ុន្តែឥឡូវខ្ញុំបានព្រះយេស៊ូវកែប្រែខ្ញុំថាព្រះអង្គជាព្រះដ៏ពិតប្រាកដដូចជានៅទំនុកដំកើងនៅចំពុក23ខ1ព្រះអង្គជាអ្នកកង្វល់យើងនៅយូហានចំពុក3ខ16ព្រះអង្គមកសង្គ្រោះយើងព្រះអង្គចាត់បត្រាឲ្យដើម្បីលោះយើងអំពើបាបយើងទាំងអស់ខ្ញុំអរគុណព្រះអង្គដែលព្រះអង្គបានបំពេញខ្ញុំដឹកនាំខ្ញុំដើម្បីខ្ញុំដើរក្នុងពន្លឺព្រះអង្គសូមអរគុណបងប្អូនទាំងអស់ដែលខ្ញុំធ្វើទីបន្ទាល់ពីជីវិតខ្ញុំនៅថ្ងៃនេះតែសូមបងប្អូនបានលើពីទីបន្ទាល់ខ្ញុំសូមបងប្អូនបើកចិត្តជឿព្រះយេស៊ូវបានលើហើយដល់ណាសូមកែប្រែដល់នឹងបានទទួលជឿព្រះអង្គទាំងអស់ក្បត់ពិភពលោកយើងឥឡូវកាលណាអក្រក់ទៅអក្រក់ទៅបងប្អូនឃើញហើយគ្រឿងញៀនពោះច្រើនទឹកចំនួនមកក៏ច្រើនហេតុការអ្វីអ្វីមកអក្រក់ច្រើនតែសូមបងប្អូនរកព្រះគឺព្រះយេស៊ូវមួយគត់គ្មានព្រះណាពីរឡើយបងប្អូនត្រូវយល់ថាមានព្រះយេស៊ូវដែលព្រះអង្គសគត់លើឈើឆ្កាងដើម្បីរំដោះយើងលោកហិតព្រះអង្គលៀងអំពើបាបយើងព្រះអង្គគ្មានបាបទេប៉ុន្តែព្រះអង្គមកលួសយើងដែលយើងជាមនុស្សអាក្រក់ដែលជាអំពើបាបសូមបងប្អូនបើកចិត្តជឿព្រះយេស៊ូវសូមកុំឮហើយក៏បាច់ដូចខ្ញុំថាសាសបារាំងសាសអីទៀតកុំឲ្យដូចខ្ញុំតែលើខ្ញុំបានជឿព្រះអង្គខ្ញុំ
ខ្ញុំជឿជាផុសតាងដែលព្រះអង្គកាត់តែមេផែនដីអាដាមអេវ៉ាគឺមនុស្សទាំងពីរអ្នកដំបូងអស់គឺផុសតាងសូមបងប្អូនបានជឿអរគុណ។